ស្រាតរកកើតរកមករូបរាងកាយហើយ បាទ មានរាងកាយអាហ្នឹងគេហៅថាមានរាងកាយទៅជាល្ងៅតកទាំងអស់គ្នាហ្នឹងឯងទាំងប្រុសទាំងស្រីហ្នឹងឯង អូដើមកំណើតមនុស្ស ដើមកំណើតមនុស្សទៅយូរយូរទៅក៏យើងចេះកែច្នៃយើងចិត្តចេះតកែច្នៃធ្វើអានេះធ្វើអានោះទៅពីដើមប្រភេទដូចសត្វដូចគោដូចក្បីអញ្ចឹង ងងដូច ដូច គ្នា គ្នា បាទ ហ្នឹងឯងហ្នឹងឯងប៉ុន្តែគេហៅថាមនុស្សវាមានចារណញ្ញាណណា បាទ ហ្នឹងឯងចេះពិចារណាចេះការអៀនខ្មាស់ចេះការតុបតែងចេះការលម្អខាងក្រៅផងក្នុងជីវិតផងអីផងទៅណែឯងដល់ពេលនេះចេះតែបង្កើតមកសពសពទៅដូចបច្ចុប្បន្នឥឡូវនេះឯង បាទ អញ្ចឹង វិវត្តមកម្ដងតិចម្ដងតិច ហ្នឹងឯងអភិវឌ្ឍមកម្ដងតិចម្ដងតិចហ្នឹងហើយបង្កើតច្បាប់នេះគឺដោយសារបង្កើតអ្នកការពារទេ បាទ ហ្នឹងឯងដូចថាដាក់សេនាការពារហែងការពារអានេះការពាររបស់អញចេះទៅឲ្យម្នាក់នោះមួយអ្នកការពារទៅ បាទ ដល់ពេលយូរយូរបង្កើតទៅយូរយូរបង្កើតច្បាប់អាណាចូលមកយករបស់អញហើយសម្លាប់ចោល បាទ អាហ្នឹងប្រកេតចាប់ផ្ដើមបង្កើតច្បាប់ចេះមួយចុះមួយទៅ បាទ គឺអាហ្នឹងគេហៅថាមនុស្សមានចារណញ្ញាណមានជីវិតហើយមានចារណញ្ញាណ បាទ ចឹងឯង អូ អាហ្នឹងកើតមកដំបូងបំផុតនៅលើភពផែនដីនេះ បាទ ដូចថាកោះគេទៅគេនៅកោះយើងយើងនៅ យើង ទៅ នៅទៅបាទមក ហ្នឹង ច្បាប់ ឯងកំណរកំណើតរៀងរៀងខ្លួនទៅ បាទ អញ្ចឹងឯង មិនមែនជាព្រះណាដាក់កំណត់មកចេះចុះអត់ទេ សិទ្ធិធម្មជាតិអ្នកបង្កើតនោះណា នឹងអីធម្មជាតិ បាទ វាអ្នកបង្កើតនឹងតំណងអញ្ចឹងបានថាមនុស្សយើងនេះគឺធម្មជាតិនេះអ្នកបង្កើតនឹងតំណង បាទ មិន បើ មែនជាអ្នកណាមកបង្កើត បើ យេស៊ូ សាសនាយេស៊ូថាមនុស្សអូព្រះអ្នកបង្កើត ថាជា មនោ ព្រះជាអ្នកបង្កើត បាទ នឹងឯង ឲ្យជឿលើព្រះឬអី ឲ្យជឿលើព្រះ ដល់ពេលអញ្ចឹងបាន ប៉ុន្ នេះ តែសាសនាពុទ្ធវាមួយយ៉ាងគេមិនឲ្យភ្លេចគុណអ្នកមានគុណទេ បាទ ព្រះមានគុណហ្នឹងគឺមេដាបៃតានឹងឯង បាទ នឹងឯងគេមិនឲ្យភ្លេចទេព្រោះមេដាបៃតាយើងកើតមកហ្នឹងគឺដោយសារមេដាបៃតានឹងឯងអញ្ចឹងគុណគាត់ហ្នឹងជាគុណមហាសាល បាទគាត់អ្នកបង្កើតរូបរាងយើង នឹង មក ឯងគាត់អ្នកបង្កើតរូបរាងយើងមកគេហៅថាគុណមហាសាល បាទ มันអាចសងរួចទេ ក្នុងជាតិហ្នឹងมันអាចសងរួចទេទោះបីយើងចិត្តធွာចិត្តអុយប៉ុណ្ណាចិញ្ចឹមគាត់ប៉ុណ្ណាក៏ដោយក៏มันអាចសងគាត់រស់ដែរมันអាចសងគាត់រួចទេ បាទ ហ្នឹងឯងក្នុងមួយឆាកជីវិតហ្នឹងឯងគឺសងគាត់អត់រួចទេដល់ពេលជីវិតពេលដែលយើងអតីតជាតិតទៅទៀតសងអ្នកនោះតទៅទៀតមិនមែនសងអតីតកាលនេះទេ សងតមក សងតត ជាតិមួយ គ្នា ជាតិត ទៅទៀត រហូតវិលជុំហ្នឹងណា ហ្នឹងឯង អញ្ចឹងបាន នេះយើងពភាកមើលយើងពិចារណាមើលខ្លួនឯង បាទ ហ្នឹងឯង យើងពិចារណាមើលខ្លួនឯងទៅអញ្ចឹងហើយបានថាមនុស្សយើងមានចារណញ្ញាណសម្រាប់ពិចារណា បាទ នឹងឯងកុំឲ្យទៅភ្លើតភ្លើនហួសសង្គមទំនៀមទម្លាប់គេដែលគេធ្វើឲ្យដល់យើងយកទំនៀមទម្លាប់គេយកសង្គមគេយកមកដាក់ក៏វាអត់កើតដែរ បាទ នឹងឯងយើងពិចារណា ខុសវប្បធម៌គ្នាណាអ៊ំ នឹងឯង មិនមែនអ៊ំចេះតែថាទេប៉ុន្តែពិចារណាពភាកមើលខ្លួន អត់ទេអ៊ំនិយាយត្រូវត្រូវនឹងធម្មជាតិត្រូវនឹង ហ្នឹងឯង ច្បាប់របស់ព្រះពុទ្ធសាសនា យើងពភាកមើលខ្លួន បាទ ឯងយើងពិចារណាខ្លួនឯងទៅពីព្រោះ យើងពិចារណាឃើញហេតុផលអញ្ចឹងមែន ទៅអុយមិនធម្មតាដែរទេកុំលេងសើចទេតម្រេះវិជាតូចក៏ថ្នាក់ទី9ថ្នាក់ទី10ដែរ ខ្ញុំរៀនអត់ទេដែរទេអ៊ំអានថ្នាក់ទី10ប៉ុន្តែខ្ញុំរៀនភាសាអានសៀវភៅច្រើនតែណោះ ហ្នឹងឯង ធ្វើការ ថ្នាក់ទី9ថ្នាក់ទី10នេះក៏មិនណយប្រហែលដែរហើយថ្នាក់ទី9ថ្នាក់ទី10វាគ្រាន់ដែរតើ បើជំនាន់ខ្ញុំគ្រាន់ដែរអ៊ំអាចគេយកធ្វើការបានណារៀង ហ្នឹងឯង ពោះដែរ ហើយយើងគួរពិចារណាមើលទៅពភាកមើលដោយខ្លួនឯងទៅអ្វីខុសអ្វីត្រូវមនុស្សកុំឲ្យភ្លើតភ្លើនកុំឲ្យក្អេងក្អាងកទីកតើ បាទ ហ្នឹងឯងដល់យើងមានទ្រព្យយើងមានលុយខ្លះយើងគួរធ្វើបុណ្យក៏ធ្វើទៅយើងមិនគួរធ្វើបុណ្យគេថាកុំឲ្យគិតអតីតកាលពេកយើងគិតបច្ចុប្បន្នកុំឲ្យគិតបច្ចុប្បន្នពេកយើងគិតអតីតកាលខ្លះផង បាទ ហ្នឹងឯងកុំគិតតែពីរឿងបុណ្យហួសពេកអត់បានគិតបច្ចុប្បន្នឥឡូវនេះក៏វា អត់កើតដែរអញ្ចឹងអតីតកាលនិងបច្ចុប្បន្នគេឲ្យគិតរួមគ្នា បាទ នឹងឯងបើយើងមិនរមិនធ្វើបច្ចុប្បន្នឥឡូវនេះទេវាអត់មានអនាគតទេ បាទ ហើយបើយើងមិនគិតអតីតកាលផងក៏វាអត់ប្រយោជន៍ដែរវាយើងគិតតែបច្ចុប្បន្នគិតតែពីរឿងររឿងធ្វើយើងអត់បានគិតពីរឿងធ្វើបុណ្យផងអុយផងក៏អត់កើតដែរអញ្ចឹងយើងគិតឲ្យស្របស្របគ្នា បាទ ពេលដែលយើងគិតអតីតកាលអរែងបច្ចុប្បន្ននឹងបានយើងគិតអតីតកាលផង បាទ អញ្ចឹងយើងធ្វើបុណ្យផងនឹងឯងចេះដើរធ្វើបុណ្យគេទៅដាក់បរិយបិណ្ឌខ្លះអុយខ្លះនឹងគេទៅក៏ជាកុសលយើងដែរ យើងសំបុណ្យកុសលនៅទៅຕົកទៅអនាគតជាតិទៅមុខទៀត យើងបុណ្យយើងធ្វើជាតិនេះយើងជាតិមុខហ្នឹងក៏វាគឺទ្រព្យសម្បត្តិរបស់យើងហ្នឹង បាទ ហ្នឹងហើយអាហ្នឹងផ្លូវច្បាប់ធម្មជាតិកុំឲ្យដូចមន្ត្រីរាជការថ្ងៃគិតបច្ចុប្បន្នទេ មែន គិតតែបានស៊ីចុកបច្ចុប្បន្ននឹងឲ្យវាមានបានកក្រឹកកក្រែងទេអនាគតអតីតកាលអត់មានគិតទេ ខ្លះគិតតែប្រយោជន៍ បច្ចុប្បន្នឥឡូវថាដែលអញនៅរស់ថ្ងៃឥឡូវនេះធ្វើម៉េចឲ្យមានឲ្យបានកក្រឹកកក្រែងជន់គេជន់ឯង ឲ្យតែបានប្រយោជន៍ខ្លួនឯង នឹងឲ្យបានប្រយោជន៍ខ្លួនឯងបច្ចុប្បន្នកាលនេះ បាទ ប៉ុន្តែអ្នកមានមិនមែនរែងចោលអតីតកាលដែរទេ បាទ ប៉ុន្តែអតីតកាលហ្នឹងគិតពីអតីតកាលយកពីកម្លាំងគេបច្ចុប្បន្នហ្នឹងទៅធ្វើអតីតកាលខ្លួនឯងអញ្ចឹងដូចធ្វើសងគេទេ បាទ យើងគិតមើលយើងពិចារណាពភាកមើលខ្លួនឯង ភាកពិចារណាទៅឃើញ ចង់បាននៅអាបច្ចុប្បន្នឥឡូវនេះណា បាទ ហ្នឹងហើយចង់បានទៅជិះជាន់គេយកលុយគេមកទៅធ្វើបុណ្យខ្លួនឯងយកទៀនគេនឹងទៅធ្វើបុណ្យឲ្យគេនោះឯង បាទ ខ្លួនឯងនេះអត់បានទេបានតែក្តាប់ក្តោបគេតែប៉ុណ្្នឹងឯង មែន បានតែដឹកនាំគេតែប៉ុណ្្នឹង បាទ ហ្នឹងឯងចង់កតុយគេអតីតកាលតទៅមុខទៀតគេនោះគេរៀងស្រស់ថ្លាតែឯងបានត្រឹមកុកកុកកុក បាទ មិនដឹងមុខហ្នឹងឯង បានតែមកល្អមើលបច្ចុប្បន្ន មកល្អមើលបច្ចុប្បន្នឥឡូវហ្នឹងឯង បែរជាផលប្រយោជន៍អនាគតអត់ ផលប្រយោជន៍អនាគតណោះបានទៅលើគេអ្នកនោះយើងជិះជាន់នេះនោះយកមកធ្វើបុណ្យណែ បាទ អញ្ចឹង សង្គមឥឡូវ សង្កត់គេនោះចង់បានលុយគេ បាទ យកមកដល់ទុកជាលុយខ្លួនឯងហើយយកលុយអាគេហ្នឹងយកមកទុកខ្លួនឯងថាលុយខ្លួនឯងយកទៅធ្វើបុណ្យហ្នឹងឯងការពិតធ្វើបុណ្យឲ្យគេនោះហើយណោះ បាទ យើងគិតពភាកមើលពិចារណាមើល អញ្ចឹងមែនដល់ ហ្នឹងឯងបើយើងចង់បានមានបានខ្លួនឯងយើងទៅធ្វើបាច់ញើសហូរញើសយកលុយមកបាន បាទ ទៅយើងទៅធ្វើបុណ្យហ្នឹងញើសយើងឈាមយើង អាហ្នឹងយើងបានបុណ្យមែនតិចច្រើនរបស់យើង ហ្នឹងឯង តែសង្គមឥឡូវភិកច្រើនវាអ៊ំនិយាយចឹងឯង ហ្នឹងឯង តែគៀបសង្កត់ ចឹងឯងតាគៀបសង្កត់ពីវាផ្សេងផ្សេងមកយកមកធ្វើបុណ្យ ដើម្បីបានមុខបានមាត់បានតួនាទី បានតួនាទីតទៅទៀតហ្នឹងឯងមកធ្វើផ្លូវធ្វើអីហ្នឹងការពិតគឺរាជ លុយរបស់រាទាំងអស់ លុយរបស់រាទាំងអស់អត់មានលុយខ្លួនឯងទេ បើបានមកដោយសុចរិតមានអីទៅគៀបសង្កត់ប្រជាពលរដ្ឋដែរ លុយរបស់រាទាំងអស់ បាទ ប៉ុន្តែអាថ្នាក់ហ្នឹងឯងវានៅតែថ្នាក់ដឹកនាំគេហ្នឹង បាទ តទៅមុខហ្នឹងក៏ថ្នាក់ដឹកនាំគេហ្នឹងឯងដែរ បាទ ហ្នឹងឯងក៏ប៉ុន្តែដល់ពេលផលទៅបានគេនោះវិញទេ បានគេអ្នកនោះ ហ្នឹងឯងតទៀតឲ្យជិះជាន់គេទៀតតទៅទៀតនៅតែជិះជាន់គេហ្នឹងឯង បាទ តទៅទៀតហ្នឹងឯងមិនគេហៅថានិមឺនស៊ីប្រាក់រៈស៊ីជ័យយើងពិចារណាមើល បាទ ណែនិមឺនគេថាអូគេរៀនលុយអស់អូគេអស់លុយច្រើនណាស់គេរៀនបានពងពោះគេចូលទៅមន្ត្រីរាជការស្បគ្រប់បែបយ៉ាង បាទ ដល់ពេលមកជិះជាន់រាជតដែលមនុស្សវាច្រើនតែអញ្ចឹងឯងទេចង់បានរៀនបានខ្ពង់ខ្ពស់ទៅជានិមឺនមន្ត្រីស្បគ្រប់បែបយ៉ាងមកជិះជាន់ទៅរាជខ្លួនឯងហ្នឹង បាទ អត់មានជិះជាន់ ពេលមានសិទ្ធិមានសិទ្ធិមានអំណាចមកគេសង្កត់ មកគេសង្កត់ដល់រាជខ្លួនឯងហ្នឹង សង្គមឥឡូវចឹងមែនអូពេលច្រើន យើងពិចារណាមើល យើងមិនបាច់ចាំទៅវិញវែងឆ្ងាយត្រឹមតែយើងនិយាយឡើងពីមេភូមិមេឃុំឡើងទៅខ្លះពុកអលួយចឹងបាទ អូយមិនបាច់ទៅនិយាយបណ្ណាទេ បាទ មើលតែមេឃុំតងពើនេះទៅពីដើមកង់ថាឯងនឹងកាលពីសង្គ្រាមមេឃុំនឹងឯងកង់ថាបកៀកគ្នាមែនតែនណា បាទ ភ្នឹកជាមួយគ្នាមែនតែនណាដល់ពេលស្រាប់ដល់ឥឡូវមើលឃើញគេបានដៃគេឯងធ្វើក៏លុយខុយហេនសយទៅជួបគ្នានឹងបានតែមកញៀមដាក់ បាទ បានតែប៉ុណ្្នឹង ហ្នឹងគេថាគិតតែបច្ចុប្បន្នអត់គិតពីអតីតកាលការអតីតកាលធ្លាប់បាក់ ធ្លាប់ថា ជាមួយគ្នា ឡាប់រស់ជាមួយគ្នាជ្រងឡើងឋានៈទៅហេអញក៏បានដោយសារវាយូរអញ្ចេះចុះដែរត្រូវតែលើកស្ទួយវាអញ្ចេះចុះវិញអត់ទៅទេត្រូវមានតែចង់ផលិតយើងថែមហើយតរំគាត់បានប៉ុណ្្នឹងគាត់យកចិត្តប្រជាពលរដ្ឋមែនប៉ុន្តែគាត់ស៊ីប្រជាពលរដ្ឋក៏វាសាហាវណាស់ដែរមិនធម្មតាទេណាប៉ុណ្ណាមេប៉ុស្តិ៍អាភិបនេះក៏វានិយាយដែរវាថាខ្លួនឯងពិចារណាមើលខ្ញុំមេឃុំខ្ញុំជាមេប៉ុស្តិ៍ខ្ញុំដឹងសពល្បិចសពគ្រប់បែបយ៉ាងចង់ទាំងអស់បាទហ្នឹងឯងយកចិត្តជនក្រីក្រយកគោពីអង្គការមកអង្គការទិញគោមកព្រឹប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 មកដល់កូនមួយដកពីអានេះអត់ទៅឲ្យអានោះទេយកទៅបាត់ទៅប្រវាស់បាត់បាទចូលគោរាប់រយក្បាលមកឃុំមកឃុំមិនគោទិញទួយទេណារាប់រយក្បាលហើយដល់ពេលអញ្ចឹងទៅគាត់ដករាប់រយក្បាលហ្នឹងបានតកូនមួយមួយហ្នឹងដកមកវិញយកទៅប្រវាស់គេអស់លីងយូរយូរជាណៃគាត់ទាំងអស់របស់គាត់ទាំងអស់បាននៅបានលើណៃអស់ដល់គាត់ចង់យកពីអាណាមួយយកមកជប់លៀងមកខ្វៃមួយក៏មិនឈឺក្បាលវិលមុខផងបាទអញ្ចឹងគេមានមុខមានមាត់គេចេះតែមានមុខមានមាត់ចេះតែមានផ្លូវរកស៊ីទៅគេកាន់តែមានកាន់តែគេមានច្រករកស៊ីកុំឲ្យតែភ្លើតភ្លើនមិនដឹងមុខបានណាបាទឲ្យតែចេះរកស៊ីដល់យូរយូររបស់គាត់ទាំងអស់គាត់រកស៊ីដល់របស់គាត់ប៉ុន្តែការពិតគឺរបស់ដើមកំណើតមកចេញពីពរាហោបាទបាទអញ្ចឹងគាត់យកនយោបាយនឹងគាត់ដើរនយោបាយនឹងស្រស់ស្អាតរបស់គាត់បាទមានឲ្យអ្នកណាចាប់អារម្មណ៍ទេដើរឡើងស្អាតហើយហ្នឹងដើរស្អាតឆេញកុំលេងសើចទេមានសល់ដាននេះគេមានសល់ដានស្អាតឆេញលុបឈឹងមានសល់បន្តិចទេ ត្រូវនឹង ចូលបើយើងយកមកប្រវាស់ឯងមួយដល់ពេលបានចំណែកឯងគាត់ដកមកវិញវឹបដកយកចំណែកបាទហ្នឹងឯងដកយកបាត់ហើយដកមេបាត់ហើយនៅទុកតែចំណែកឯងអាទូចនឹងមួយហ្នឹងឯងអាឯងបានតែមួយហ្នឹងអរគុណណាស់លោកគ្រូអរគុណក្រៃលែងដែលបានឲ្យអរគុណក្រៃលែងអរគុណគេអរគុណគេទៀតណាប៉ុន្តែការពិតយើងអត់យល់បាទយើងអត់យល់យើងអត់យល់ទេយើងពភាកមើលខ្លួនឯងបាទហើយស្មាតោប្រជាពលរដ្ឋយើងខ្លះក៏អត់សូវមានចំណេះដឹងណាហ្នឹងហើយគេឲ្យណយតិចតួចនិយាយវាអនិយាយពីអតែប៉ុន្តែផលប្រយោជន៍នៅលើគេនោះបាទនឹងគេធ្វើអ្វីមួយក៏ដោយបើមិនបានផលប្រយោជន៍លើគេគេអត់ធ្វើឲ្យយើងទេធ្វើឲ្យយើងហ្នឹងហើយយើងពភាកមើលយើងពិចារណាមើលមិនមែនគេជួយយើងទាំងស្រុងទេបាទបើគេចង់ជួយយើងណាគេស៊ីពាក់កណ្ដាលសិនហើយហ្នឹងឯងគេឲ្យយើងទៅពាក់កណ្ដាលទេបាទបើគេមានមិនមានចំណែកចំណេញគេមិនធ្វើឲ្យយើងទេអ្វីក៏ដោយព្រោះច្បាប់រដ្ឋបាលឃុំឯងរៀនមិនតិចឆ្នាំដែរហ្នឹងបាទមែនតាដើររៀនឡើងគួរសមដែរណាមិនមែនថាតាំងខ្លួនឯងជាអ្នកចេះទេប៉ុន្តែវាត្រឹមមកដោះស្រាយខ្លួនឯងបានស្រួលបាទត្រឹមតែមកត្រឹមមកប្រាក់ពភាកឃុំចង់ចេញមកប៉ុណ្ណាក៏បានដែរប៉ុន្តែឯងមិនធ្វើបាទមែនតាបើឃុំត្បូងកពើមួយសាហ្នឹងបើនៅធ្វើមួយសាហ្នឹងគាត់ជាប់ជាមួយគ្រូគីដែរបាទដល់ពេលឯងដកឃ្លាបានប្រពន្ធមកនៅអូសាឡាយនេះមកក៏ដាច់រយៈគ្នាទៅជីយើងអ៊ំស្រុកកំណត់អ៊ំមិននៅអូស្លាទេចឹងនៅកាល់មេឃអូនៅកាល់មេឃនៅកង់ទី2ជាប់នឹងសពៅហ្នឹងបាទជាប់លបងសពៅហ្នឹងជាប់លបងសពៅកើតគឺទៅអ្នកមិនដឹងអត់ដឹងទេដល់អ្នករៀនដូចអ៊ំហ្មងបានរៀនច្រើនបានដើរច្រើនស្គាល់ច្រើនដឹងអញ្ចឹងបើដូចអាងួនថ្នាក់ទី12ស្គាល់អាងួនកូនអ៊ីអេងមេកហ៊ីមេកុហុងហ្នឹងណាបានមេកហ៊ីប្តីកហ៊ីខប់ទៅលឺឈ្មោះអ៊ំមិនដែលឃើញមកគាត់ទេនៅវាទីថ្នាក់ទី12ជាមួយអាសួនប្អូនឯងបានប្រពន្ធនៅពោខាយបាទវាឡើងនិយាយអត់ឈ្នះផងវាថាចុយវាថ្នាក់ទី12នៅតនៅទៅសឿនដាក់មួយម៉ាត់មួយម៉ាត់មករកច្រកចេញមិនរួច ព្រោះយើងនិយាយពីរឿងច្បាប់និងច្បាប់ធម្មជាតិវាស្របគ្នា បាទយើងដឹង ហ្នឹងហើយយើងដឹង ព្រោះត្រឹមតែមករដ្ឋបាលឃុំគួរសមដែរ បាទ ដល់ពេលអញ្ចឹងយើងនិយាយច្រកហ្នឹងឲ្យគប់គ្នាកុំឲ្យដាច់ពីគ្នាយើងទាញយកឲ្យគប់គ្នា បាទ ចឹងបានថាប្រភេទទូមានមានមនុស្សយើងទូមានឲ្យសមស្របកុំឲ្យយើងយកច្បាប់គៀបសង្កត់គ្នាយកមកនិយាយឲ្យសោះនឹងឯងគេយកមโนសញ្ចេតនាមកនិយាយ បាទ នឹងឯងមកទូមានមនុស្សគេគេមិនយកច្បាប់មកទូមានមនុស្សទេគេឲ្យយកមโนសញ្ចេតនាទៅទូមានមនុស្សទៅបានគេយល់ស្របតាមណា បាទ នឹងឯងបើយកច្បាប់ទូមានច្បាប់ខ្លាំងយកមកទូមានមនុស្សគេខឹង យកច្បាប់មកដាក់ពីមុខគេអត់ស្ដាប់ដល់ ហ្នឹងហើយគេអត់ស្ដាប់ទេគេខឹងគេកំពុងតែខឹងផងយកអាច្បាប់មកអំពើហិង្សាប្រភេទអំពើហិង្សាក្នុងខ្លួនគេនឹងយកមកលើកទៀតគេកាន់តែខឹង ខ្លាំងឡើងទៀតដូចភ្លើងយើងចាក់សាំងថែម ខ្លាំងឡើងនឹងឯងអញ្ចឹងគេយកច្បាប់គេហៅថាច្បាប់ទូមាន បាទ នឹងឯងយើងយកមកទូមានមនុស្សទៅដល់ពេលយើងនិយាយពាក្យស្រាលទៅទៅគេគួរតែស្ដាប់បានគេធ្វើតាមយើង បាទ គេអនុវត្តទៅត្រូវចេះតតទៅទៀតទៅអញ្ចឹងប្រយ័ត្នតយើងយកច្បាប់តឹងរឹងយកមកដាក់យើងគេធ្វើអត់បានគេចេះតែខឹងតទៅទៀត ពិបាកជាងនឹងទៀតធ្ងន់ជាងដើម ចឹងឲ្យបានថាពិបាកណាមនុស្សកុំលេងសើចមិនមែនចេះយកផ្លូវច្បាប់តឹងរឹងយកមកគៀបសង្កត់គ្នាយកមកទូមានគ្នាអត់ទេគេយកច្បាប់សម្របសម្រួលគេយកមកទូមានមនុស្សនឹងឯងគេហៅថាសម្របសម្រួលអូនហើយកុំឲ្យធ្វើអំពើអញ្ចេះចេះពិចារណាពភាកមើលខ្លួនឯងទៅ បាទ ដល់ពេលគេពភាកថាអូច្បាប់នេះគាត់និយាយត្រូវគេធ្វើតាម គេធ្វើតាមអនុវត្តតាម ហ្នឹងឯងគេអនុវត្តតាម ច្បាប់ខ្លាំងប៉ុណ្ណាក៏នៅតែមានក្រមសីលធម៌នោះនិយាយជាមួយមនុស្សយើង តឹងប៉ុណ្ណាក៏ដោយក៏មានសីលធម៌នៅក្នុងខ្លួនដែរ បាទបើយើងនិយាយដោយមនោសញ្ចេតនាយើងអាហ្នឹងគឺថាលក្ខណៈថាការលួងលោមនិយាយឲ្យសមហេតុផលផងទៅ មនុស្សយើងកំពុងតែខឹងផង បាទ ដល់ពេលយើងយកពាក្យច្បាប់ខ្លាំងមកគេសង្កត់គ្នាគេកាន់តែខឹងតែមទៀតហើយ បាទ ហ្នឹងឯងអញ្ចឹងយើងយកមโนសញ្ចេតនាហ្នឹងមកនិយាយ អ្នកខ្លះបើមិននិយាយមโนសញ្ចេតនាបើនិយាយច្បាប់តែហ្មងគ្នាអត់យល់ច្បាប់នោះតែនិយាយទៅមិនច្រឡោតតងមិនកំពុងខឹង អានេះយើងពភាកមើលខ្លួនឯងដែរ បាទ ព្រោះក្មេងឯងទូមានគឺល្អទាំងអស់ បាទ មិនមែនអូសាឡាមិនមែនតិចទេអាក្មេងស្ទាវសាក្រោយសាមុនអុយឥឡូវកូនចង់កូនកន្លោះកមុំខ្លះខ្លះទៀតទៅហើយឯងទូមានទៅយូរយូរតាមឯងទៅជាល្អទៅជាធម្មតា បាទ ចេះគោរពញាតិសន្តានចិត្តខាងចាស់ទុំបាទខ្លះចេញមកសិតតែណាសពគ្រប់បែបយ៉ាងទៅទូមានមនុស្សអីយើងគួរតែគិតថាថ្ងៃនេះយើងរកបាន30ម៉ឺន40ម៉ឺន ថ្ងៃ ស្អែកយើងរកអត់បានទេឬកន្លះខែក្រោយអា30ម៉ឺន40ម៉ឺននេះទៅរំដល់កន្លះខែក្រោយចាយអស់បាត់ ហើយ យើងពិចារណាមើលពភាកមើលខ្លួនឯង បាទ ហ្នឹងឯងសប្តាហ៍ថ្ងៃនេះមកហូបបើគ្មាន20000ទេស៊ីអត់ឆ្អែតអត់ ឆ្អែតអត់ឆ្ងាញ់ទេ យើងពភាកមើល បាទ ហ្នឹងឯងក៏មកខ្លះគេថាអញរកមួយថ្ងៃបាន30 40ម៉ឺន30 40ម៉ឺនបានថ្ងៃនេះទេកន្លះខែក្រោយអ្នកឯងរកបាន30 40ម៉ឺនទៀតទប់បានតែអាកន្លះរំកន្លះខែទៀតទេ ផុតផាយបាទ ផុតផាយទៅរំបានតទៅទៀតមិនរកបានរាល់ថ្ងៃទេបើបានរកបើរកបាន40ម៉ឺនក្នុងមួយថ្ងៃ40ម៉ឺនរាល់ថ្ងៃអ្នកឯងមិនក្រទេយើងពិភាក្សាមើលយើងពិចារណាមើលកុំយកច្បាប់នឹងមកទូមានគេអត់កើតទេហ្នឹងឯងព្រោះអ្នកដែលយើងទូមាននឹងគង់តគេថ្ងៃណាផ្លាត់បានមួយថ្ងៃនឹងឯង20ម៉ឺន30ម៉ឺនដូចយើង បាទមែន អញ្ចឹងយើងពភាកមើលមនុស្សហ่ะមិនមែនមើលងាយគេតែមួយផ្លែទេយើងមើលបច្ចុប្បន្នតទៅមុខយើងពភាកមើល ថ្ងៃនេះគេអត់មែន ថ្ងៃនេះគេអត់យើងទូមានគេតែថ្ងៃក្រោយគេ ខ្លាំងជាងយើង ខ្លាំងជាងយើងទៀតចុយអានេះគ្រាន់បើយើងគិតមើលអញ្ចឹងឯងមើលដោយឯងបានប្រពន្ធមកនៅអូសាឡាដំបងគេមើលងាយគ្រប់គ្នា បាទ មែនមើលងាយចង់គ្រប់គ្នាគេឃើញយើងវាដេបដាបត្រូវឯងចេះឯងនៅខោមខោអាវមកអាវចេះឡើងដល់ខេត្តក៏ចេះឯងដែរ សំខាន់មានលុយ បាទមែនតើ មែនណា ខ្វល់យើង សំខាន់ឲ្យតែមានលុយ ដូចខ្ញុំ តែមានលុយគេចូលវងគេចុះហើយ បាទខ្លះគេឲ្យតម្លៃលើសម្បកខាងក្រៅណាអ៊ំតែយើងឲ្យតម្លៃលើមនុស្សធម៌ចិត្ត បើបើរឿងតែងសម្បកខាងក្រៅវិញអង្គថាអូសាឡាគ្មានបានណាដូចឯង បាទ រឿងតែងវិញខោអាវចង់យកអា100ជាងមកស្លៀកក៏បានដែរ បាទ មែនមែនអត់ណាខោអាវត្រឹមតែមកខោអាវតែងខ្លួន បាទ ប៉ុន្តែឯងមិនធ្វើកទីកទើដូចគេទេ ធ្វើ ដល់ពេល សាមញ្ញ តែឯងសោកមើលគឹបជួយអានេះងាប់តែងខ្លួនទៅម៉ែដូចអុកញ៉ា ចេះនិយាយនិយាយឯងដែរអានឹងសម្បកក្រៅហ៎ បាទ យើងគិតមើលទៅយើងកុំនិយាយពីសម្បកក្រៅនឹងឯងសំខាន់លើចិត្តគំនិតមនុស្ស បាទ ឲ្យតែចេះរាប់អានគ្នាទៅវាប្រសើរហើយនឹងកុំឲ្យកទីកទើអាងមាន1លាន2លានតោះ សំដីយើងខ្លោះហើយចង់ជន់គេបណ្ដោយ ខ្លោះជន់គេជន់ឯង បាទ និយាយសិតដល់ញាក់ចើមច្រិតកេះអត់ស្គាល់ចាស់អត់ស្គាល់ទុំ នឹងគេថាខ្វះជីវធម៌ខ្វះសិលធម៌ គ្មានជីវធម៌នៅក្នុង បាទ ខ្លួនសោះអាងតែខ្លួនឯងមាន1លាន2លាន1000 2000នេះមួយផ្លែតនេះកុំឲ្យសោះព្រោះថ្ងៃណាគេរ1000 2000ស្មើនឹងយើងទេ បាទ យើងពភាកមើលនិយាយឯងទៅព្រោះយើងសារតែជាតិមនុស្សចេះពិចារណាដូចគ្នា បាទ ចេះពភាកចេះនិយាយទៅស្ដាប់គ្នាបាន អញ្ចឹងណា មែនតើអ៊ំនិយាយ យើងពភាកមើលដោយខ្លួនឯង បាទ ទៅមិនមែនអាមួយចេញមកបារាំងអាមួយចេញមកខ្មែរខុសគ្នាស្ដាប់គ្នាមិនបានអាហ្នឹងសូមខឹង បាទ អានេះយើងខ្មែរដូចគ្នាយើងសហការគ្នាទៅនឹងឯងអាមួយយកពាក្យល្អមួយម៉ាត់ពីរម៉ាត់មកពិចារណាមើលទៅបើល្អសូមយើងធ្វើតាមបើមិនល្អយើងក៏វែងចោលទៅ បាទ យើងពភាកមើលទៅអញ្ចឹងឯងទៅព្រោះមនុស្សមានអាក្រក់ហើយនឹងល្អមានសម្ដីខ្លះលើសលប់បន្តិចបន្តួចឯងថ្ងៃចង់អាណាផ្លែផ្កាល្មិចនិយាយល្មិចក៏មិនឈឺក្បាលវិលមុខទេសំខាន់ឲ្យតែអញរកស៊ីចិញ្ចឹមប្រពន្ធកូនអញ បាទ នឹងឲ្យតែមានលុយចាយឲ្យតែមានបាយស៊ីទៅ ឲ្យតែមានសុភមង្គលក្នុងគ្រួសារយើង មង្គលក្នុងគ្រួសារយើង បាទ ទៅវាបានណានឹងឯងគ្មានគាត់ចិត្តអ្នកណាទេសំ ប៉ិន ខាន់តសុភមង្គលក្នុងគ្រួសារយើងឲ្យតែបានទៅមានហូបមានចុកទៅវាគឺសប្បាយចិត្តហើយ បាទយើងភាកតិចណាស់អ៊ំគិតដូចអ៊ំហ៎តែបើសង្គមយើងបច្ចុប្បន្នឥឡូវសបោតអ្នក សម្បូរអ្នក យកមុខយកមាត់ កទីកទើ បាទកទីកទើ យកមុខយកមាត់កទីកទើ បាទ នឹងខ្លួនឯងមាន1លាន2លាន1000 2000កទីកទើ ខ្លះមិនទាន់នឹងស្គាល់យើងផងឃើញយើងរៀងរេអារ៉ាមើលងាយយើងទៅ មើលងាយយើង បាទមិនទាន់ស្គាល់សាវតាយើងផង ហ្នឹងហើយអូមានអ្នកខ្លះអូសាឡាស្រីស្រីសិតតែអាពួកអូតបែកវាដែលមានស្រែធ្វើមកពីណាយថាកុំលេងកុំលេងសើច កុំទាន់អាលមើល កុំអាតន់មើលងាយ ខ្ញុំនិយាយនិយាយត្រង់នឹងមុខអ៊ំតើខ្ញុំកាលខ្ញុំនៅកន្លោះខ្ញុំមិនទាន់ការពុនខ្ញុំឋានតាំងអ្នកអូសាឡាតើពីមុនអា3ឆ្នាំមុនណាអ៊ំ ប៉ុន្តែខ្ញុំមិនថាមិនដៀលទេគាត់គេដៀលខ្ញុំថាក៏អាពួកចុងដាមានស្រែណាធ្វើទៅមានបយរថានឹងមកខ្ញុំនិយាយម៉ែអើយគេហ៎ តែក៏ខ្ញុំខឹងចិត្តខ្ញុំឈប់ដើរលេងរៀនទៅជប៉ុនទៅអី6 7ឆ្នាំមកវិញដីចការខ្ញុំ7ហាត់នេះទៅជប៉ុនតែ5ឆ្នាំទិញ អើមើល អស់ជិត ឃើញ 30,000 សួរ ជាង ថាដល់ពេលយើងចាប់ផ្ដើមធ្វើចាប់ផ្ដើមរ6 បាទ 7ហាត់ហ្នឹងសួរថាបានផលប៉ុណ្ណាមួយឆ្នាំមក ហើយកោខ្ញុំ20មកចិត្ត20ក្បាលជាងទៅខ្វៀលរាល់ថ្ងៃ អើយើងពិភាក្សាមើលទៅ អាពីមុនគេដៀលយើងយើងក៏យើងមិនខឹងគេទេគេដៀលត្រូវយើងអត់មែនពីមុនមក យើងអត់មែនធ្វើម៉េច តែយើងចេះប្រឹង ហ្នឹងឯងឲ្យតែយើងចេះប្រឹង បាទ ហើយឯងពីមុនមកចេះឯងដល់រេដល់រ៉ា តែរ៉ា កូនមួយហ្នឹងទៅរេដល់រ៉ាមិនដឹងមុខមិនដឹងគោឯណាក្បីឯណាទេ បាទ ឥឡូវសួរថាអូសាឡាមើលងាយទៀតទេក៏អត់មានអាណាហ៊ានទេក៏លេចឃើញមុខអាអ្នកធ្លាប់មើលងាយក៏លេចឃើញមុខចិត្តដើរចង់ឈ្មោះ បាទដើរគិចបាទ ដើរគិចទេ មែនទេអ៊ំថាមែន មែនណា អ្នកធ្លាប់មើលងាយយើងហ៎ ដែលមើលធ្លាប់មើលងាយយើងណាសួរថាអើយម៉ូតូមិនព្រមទិញជិះទេដើរខ្មើត បាទ ដល់ពេលចុងកតុយឯងមាន2គ្រឿង3គ្រឿងវានៅជិះតែដដែលហើយយើងពិភាក្សាមើលទៅ បាទចឹងគេថាកុ យើង ំឲ្យ ផ្លាស់ប្ដូររហូត បាទកុំឲ្យមើលងាយមនុស្សមនុស្ស ហ្នឹងហើយហើយសួរថាក្បីឯងមកវងប៉ុណ្ណេះហើយសួរថាស្មានបន្តិចអីប្រហែលនេះហ៎ តិចលៀនណាស្មានតោបើលក់វិញ មិនតិចពាន់ទេ បាទ នេះហ៎បើនេះតូចក៏5000ដែរនេះ បានឥឡូវថ្លៃណាអ៊ំកោក្បី ហ្នឹងហើយថ្លៃឥឡូវនេះហ៎យើងថា 30 តូចក៏ លាន 5000 បាទ ហើយឯងនិយាយពីប្រពន្ធឈឺ8ដល់10ឆ្នាំ បាទ 8ដល់10ឆ្នាំគាត់ហើយកូនអាយុ8ដល់10មួយស្រីនោះ បាទ នៅរៀនថ្ងៃហ្នឹងហើយមើល 8ដល់10ឆ្នាំណាមើលអាណាមើលប្រពន្ធផងអាណាចិញ្ចឹមកូន គ្រួសារផង ហើយយើងគិតមើលបើសិនជាថាកុំឲ្យឈឺដូចគេអស់1លាន2លានជាបាត់អូឯងបើឯងវិញថាជីវិតឯងវិញមិនភ័យតំណងអីមែនមែនអស់1លាន2លានឬ1000 2000ជាឈឹងអូអីថាមិនអួតទេមិននិយាយលេងសើចអីមិនអួត បាទ អង្គថាមិនភ័យតំណងអី មកជីវភាពមកសំរុំមកស្រួលមក 8ដល់10ឆ្នាំនេះស្មើនឹង20000ជាង បាទ យើងគិតមើលទៅសរុបមើលអត់មានសល់ទេណា តែយើងឈឺហើយអស់លុយច្រើន ពេទ្យយួនឈឹង4 5000ទៅឈឹងពេទ្យយួនហើយខ្លាំង បាទ ទីចុងចប់មករ៉េរ៉ក់រ៉េរ៉ក់ពេទ្យតាមភូមិនេះកវីក្បាលទៀតទៅរំបានប៉ុណ្ណឹងបានផឹកថ្នាំក្រុមហ៊ុនតា បាទ អាក្រុមហ៊ុនយ៉ងហឹងហ្នឹង